បាទបងប្អូនជប់អាសិនមើលឡើងនេះបងប្អូនចង់ដឹងកម្មវិធីរត់ត្រសម្រាប់ទូរស័ព្ទខ្ញុំដោនពី3កម្មវិធីកម្មវិធីនេះ1កម្មវិធីនេះ2ហ្នឹងហើយកម្មវិធីនេះ3អញ្ចឹងបងប្អូនយកកម្មវិធីណាក៏បានបរិចមើលដល់ឃើញសអង់គ្លេសនេះសអង់គ្លេសនេះយើងយកដោនអាហ្នឹងមកក៏បានយកនេះក៏បានអាហ្នឹងសម្រាប់ស្រួលរត់បាទឥឡូវចាំខ្ញុំមើលថាតើហេតុអីយើងរត់របៀបម៉េចនេះរត់របៀបចុចចឹងមកនេះចឹងធម្មតាដែលយើងចុចភ្លាមគឺលោតនេះមកបងប្អូនលោតសញ្ញានេះមកចឹងបើយើងយកសញ្ញានេះយើងរត់អត់កើតទេយើងយកសញ្ញានេះវិញសញ្ញានេះវាជាក់លាក់ជាងច្បាស់ជាងចឹងចុចលើនេះបងប្អូនដល់ទៀតចុចលើនេះវិញចឹងមានសញ្ញាទី1ទី2ទី3យើងយកទី3សញ្ញាទី3នេះបាទសញ្ញាទី3មកវាលោតអក្សរ A4 ឬក៏ G2 អញ្ចឹងមកយើងចាប់ដើមរត់ចំអក្សរ B បានន័យថាផ្លែ3កន្លះណែ B ខ្សែកស្មើអក្សរ E មកឲ្យចំកណ្ដាលចឹងមកសម្រាប់កម្មវិធីមួយទៀតចាំមើលតើយើងរត់ផ្លែ3កន្លះនេះយើងចុចតែនេះម្ដងកម្មវិធីនេះតើលោតរបៀបម៉េចបាទលោត Mr. B នេះគឺរត់តិចទៅត្រូវនេះស E បាទអញ្ចឹងត្រូវដូចគ្នាផ្លែ3កន្លះដូចគ្នាបងប្អូនបាទអរគុណលើមើលម្រាមដៃខ្ញុំម្ដងពីរបៀបរត់តើយើងរត់របៀបម៉េចធម្មតាឥឡូវទីហោះត្រអត់តន់ត្រូវនេះបើយើងបធូរម៉ូឡាចេះមកវាទៅខ្សែស្មើបើខ្សែកនៅអក្សរ E ដដែលខ្សែ X ទៅជាឡាហ្នឹងខ្សែស្មើសម្រាប់លេងគេសម្រាប់លេងបត់គេហៅថាបត់កន្ទ្រឹមឬមួយក៏បត់កន្ទ្រឹមអត់គេទីហៅថាកុំសាលិចមន់ទីហោយើងចង់លេងបត់កាត់ខាន់ស្លាលោមនាងទីហោលេងខ្សែស្មើឥឡូវយើងប្រាប់ពីវិធីរត់ទីហោតែឥឡូវត្រូយយើងអត់ទាន់ត្រូវផ្លែ3កន្លះទេអញ្ចឹងផ្លែ3កន្លះខ្សែកស្មើនឹងអក្សរ E ខ្សែ X ស្មើនឹងអក្សរ B អញ្ចឹងយើងអត់ទាន់ត្រូវយើងចាប់ដើមរត់ឲ្យត្រូវយើងធ្វើបដៃវិញនេះគឺយើងត្រូវយកម្រាមកូនដៃនេះខ្វែវជាប់ជាមួយដងយើងចាប់ដើមមួររត់ណាមួររត់តែបើវាល្អិលពេកយើងដាក់ក្តារជូតមាត់ទ្រាប់ចឹងមកបាទចឹងមកតែខាត់បើយើងចង់រត់តម្លើងផ្លែ2យើងត្រូវរត់អាក្រោមបន្តិចទៅលើបន្តិចក្រោមបន្តិចលើបន្តិចយើងកុំរត់តែបលួតក្រោមមួយឲ្យដល់ហ្មងអាហ្នឹងវាអាចពាក់ព័ន្ធនឹងការដាច់ខ្សែតែបើយើងរត់អានេះបន្តិចវាជួយទាញគ្នាបាទយើងរត់មកយើងយកកូនដៃយើងខ្វែវចោលចឹងមកនេះចឹងដែរខ្សែកជាទូទៅយើងរត់ផ្លែ3កន្លះសម្រាប់លេងចឹងមកពេលហើយយើងក៏ចាប់ផ្ដើមកោតពីរបៀបនេះខ្ញុំបង្រៀនពីរបៀបរត់ហើយរបៀបរត់គេរត់ចឹងគេអូសឆាកមកខ្សែឯកហ្នឹងគេរត់ខ្សែឯកមួយហ្នឹងឲ្យត្រូវសិនហើយគេចាប់ដើមខ្សែកឬមួយឲ្យត្រូវវិញសិនគេធ្វើអញ្ចឹងគេរត់ពឹបមកឲ្យដល់ភ្លាមមកដែរបាទអរគុណបងហើយលោកគ្រូទាំងអស់គ្នាបើស្រឡាញ់ឬក៏មួយក៏ចង់បានវីដេអូបង្ហាត់បង្រៀនបន្តទៀតខ្ញុំនឹងចែកម្លែកចំណេះដឹងតិចតួចក្នុងខ្លួនខ្ញុំជូនបងនឹងលោកគ្រូណែលោកពូនៅតាមណាខេត្តច្រឡំលោកគ្រូបាទលោកពូតាមណាខេត្តឲ្យគាត់សំណពរបាទអរគុណច្រើន